បាទសូមស្វាគមន៍មកកាន់ការចូលទស្សនានៃវីដេអូនៃការសិក្សាពីវិញ្ញាសាត្រៀមប្រឡងសិស្សធ្វើការថ្នាក់ទី9មកថ្ងៃនេះគឺយើងនឹងធ្វើការសិក្សាទៅលើវិញ្ញាសារបស់យើងបន្តដែលជាវិញ្ញាសាសរសាស្ត្រខ្មែរហើយនេះជាវីដេអូដែលជាវិញ្ញាសាទី3ដែលពាក់ព័ន្ធជាមួយនឹងបាទវិញ្ញាសាត្រៀមដូច្នេះបាទបងប្អូនដែលមានបំណងចង់ប្រឡងសិស្សធ្វើការបាទអសរសាស្ត្រខ្មែរគឺសូមទស្សនានៃអត្តបទសំរងក៏ដូចជាសំណួរពាក់ព័ន្ធជាមួយនឹងការត្រៀមប្រឡងនេះបាទនិងវេយ្យាករណ៍អីផ្សេងៗនៅក្នុងបាទវិជ្ជាសាស្ត្រនេះដូចតទៅអញ្ចឹងខ្ញុំសូមធ្វើការអានជូននៅបាទសំរងបាទអត្តបទដូចតទៅម្ដាយនាងសួរដណ្ដឹងសួរធុនជ័យថាមើលជីអញចង់ដឹងពីចិត្តជីឯងតើជីឯងចង់បានកូនអញមែនឬទេធុនជ័យលើកដៃសំពះហើយតបដោយសុភាពថាខ្ញុំស្រឡាញ់ណាស់បើលោកឪពុកអ្នកម្ដាយព្រមឲ្យខ្ញុំបាទខ្ញុំបាទបាទត្រេកអររោគអ្វីមកព្រៀបទឹមពុំបានឡើយដល់ពេលហើយបាទឪពុកម្ដាយរបស់បាទយើងសួរគឺតបទៅវិញថាយើងព្រមលើកទៅឲ្យអ្នកហើយបាទប៉ុន្តែចូលអ្នកឯងទៅរោគទិញមន់ទាជ្រូកអណ្ដើកបាទផោះភៀបណ្ដាការមកបាទរៀបការបើមិនបានអណ្ដើកទេបាទមេបាយើងពុំទទួលស្គាល់ឡើយឯធុនជ័យបានលឺនៅពាក្យម្ដាយឪពុកក្មេកបង្គាប់ដូចនោះក៏ប្រញាប់ទៅពឹងអ្នកស្រុកអ្នកភូមិទាំងនោះមកយើងមើលបន្តបាទរើសរោគមនុស្សណាដែលមានប្តីប្រពន្ធពីរកំឡោះក្រមុំឲ្យឈ្មោះថាកូនអណ្ដើកបាទទើបរោគមនុស្សប្រុសដែលមាននៅប្រាជ្ញាឲ្យឈ្មោះថាអ្នកមហាបាទអស់មនុស្សស្រីប្រុសទាំងនោះកាន់រណ្ដាប់មករណ្ដាបាទតាមបង្គាប់នាំដង្ហែទៅជូនបាទឪពុកម្ដាយនាងសួរពេលនោះពិធីការបាទធុនជ័យនិងនាងសួរប្រព្រឹត្តទៅដោយបរិយាកាសរីករាយញាតិមិត្តស្រីប្រុសជិតឆ្ងាយអបអរសាទរស៊ីផឹកជប់លៀងយ៉ាងសប្បាយហើយប្រសិទ្ធពរជ័យសពសាធុការដល់គូស្វាមីភរិយាថ្មីយ៉ាងអធិកអធមជាទីបំផុតបាទអញ្ចឹងនេះគឺជាអត្ថបទនៃបាទវិញ្ញាសាត្រៀមរបស់យើងបាទសម្រាប់វិញ្ញាសាទី3ហើយលើនេះគឺយើងមើលទៅលើសំណួរទាំងអស់គ្នាដែលនៅក្នុងសំណួរលើអត្ថបទនេះគឺមានចំនួន4សំណួរទី1គឺគេសួរថាតើអត្ថបទនេះដកស្រង់ចេញពីរឿងអ្វីត្រង់កន្លែងណាទី2គឺតើអ្នកណាបាទអ្នកណាបាទជាអ្នកផ្ដើមបាទសម្រាប់លើកនាងសុស្ដីឲ្យទៅធុនជ័យចូលលើកសេចក្តីនៅក្នុងអត្ថបទមកបញ្ជាក់ទី3តើអត្ថបទនេះចែកចេញជាប្រមាណផ្នែកនីមួយៗនិយាយអំពីអ្វីទី4ចូលរកលក្ខណៈផ្សេងៗបង្ហាញបាទប្រប្រែងនៃរៀបការពីក្នុងអត្ថបទដកស្រង់ឲ្យបាន5បាទហើយខគឺបាទពន្យល់កន្សោមពាក្យគឺកន្សោមពាក្យនេះគឺមាន4ពាក្យទី1គឺមេបាទី2គឺមេអណ្ដើកទី2គឺកូនអណ្ដើកទី3គឺអ្នកមហាបាទហើយទីបាទហើយគោគឺចំណុចគោគឺវេយ្យាករណ៍ហើយដែលវេយ្យាករណ៍នេះគឺមាន2បាទចំណុចគឺទី1គឺចូលរកពាក្យคล้ายរបស់ពាក្យបាទតាក់ហើយបាន2ពាក្យដោយប្រាប់ពីទម្រង់បាទផ្នែកកម្លាយផងទី2គឺចូលរកបាទចូលសំទុះគឺចូលតាលបាស់ជាចង្កោមឲ្យបាន6មេតតូចតែលបាស់នោះគេដាក់ថាលបាស់បាទប្រជាជនបើរស់នៅក្នុងជីវភាពថ្កុំថ្កើងបាទរុងរឿង
ចឹងគេឲ្យយើងតាងរបស់ហ្នឹងណាហើយខចំណុចបញ្ចប់គឺសំណេរបាទដែលសំណេរនេះគេឲ្យយើងចូលតែងបាទអត្ថបទពីពិធីរៀបការរបស់ម្នាក់ណាម្នាក់ឲ្យបានយ៉ាងតិចចំនួន10ល្បះបាទអញ្ចឹងនេះគឺជាវិញ្ញាសាទី3របស់យើងបាទដែលយើងបាទមើលតើយើងអាចបាទធ្វើបាទបានដែរទេឥឡូវនេះគឺយើងមើលទៅលើចម្លើយទាំងអស់គ្នាតែម្ដងកុំឲ្យខាត់ពេលយូរបាទអញ្ចឹងយើងមើលកបាទចម្លើយគឺចម្លើយលើអត្ថបទទី1គឺបាទដែលសំណួរគេគឺសួរថាតើអត្ថបទដកស្រង់នេះចេញពីរឿងអ្វីហើយបាទត្រង់កន្លែងណានៃរឿងបាទអញ្ចឹងយើងមើលបាទអត្ថបទនេះដកស្រង់ចេញពីរឿងធនជ័យបាទហើយត្រង់កន្លែងដែលធនជ័យដែលរឹសប្រពន្ធបាទក្រោយពេលឡើងទៅលើផ្ទះបាទជំរាបសួរឪពុកម្ដាយបានាងសួរឬក៏បាទធនជ័យចូលស្ដីដណ្ដឹងក៏យើងអាចឆ្លើយថាធនជ័យចូលស្ដីដណ្ដឹងនឹងរៀបការប្រពន្ធបន្ទាប់ពីធនជ័យជួបនាងសួរបាទអញ្ចឹងយើងមើលទី2គឺគេចោទសួរយើងថាតើបាទអ្នកណាជាអ្នកដែលផ្ដើមសម្រាប់លើកធនលើកនាងសួរបាទឲ្យទៅធនជ័យបាទហើយចូលលើកពីសក្តីបាទនៅក្នុងអត្ថបទមកបញ្ជាក់អញ្ចឹងអ្នកដែលផ្ដើមសម្រាប់លើកនាងសួរទៅឲ្យធនជ័យនោះគឺឪពុកម្ដាយនាងសួរនឹងឯងហើយយើងមើលសក្តីបញ្ជាក់គឺម្ដាយនាងសួរដណ្ដឹងសួរធនជ័យថាមើលណែបាទមើលជីបាទអីចឹងទៅដែលក្នុងអត្ថបទយើងធ្វើការអានមិននេះហើយហើយមួយទៀតគឺកន្លែងដែលថាយើងលើកបាទទៅឲ្យឯងហើយកន្លែងហ្នឹងក៏បញ្ជាក់ថាបាទម្ដាយពុករបស់នាងសួរហ្នឹងបានលើកបាទធុនលើកនាងសួរហ្នឹងទៅឲ្យធុនជ័យដែររីឯធុនជ័យក៏បានលើពាក្យម្ដាយឪពុកក្មេកបាទកន្លែងហ្នឹងក៏បញ្ជាក់ថាគាត់បានទទួលស្គាល់ថាឪពុកម្ដាយនាងសួរហ្នឹងលើកបាទជាអ្នកលើកឲ្យខ្លួនផងដែរទី3ដែលគេបានចោទសួរថាតើអត្ថបទនេះចែកចេញជាប្រមាណផ្នែកហើយផ្នែកនីមួយៗនិយាយអំពីអ្វីអញ្ចឹងទី3នេះគឺគេចែកអត្ថបទហ្នឹងបាទជា3ផ្នែកផ្នែកទី1គឺម្ដាយនាងសួរបាទពុំទទួលបាទពុំទទួលហ្នឹងមានន័យថាគាត់សួរនាំសិនណាគាត់អត់ទាន់ឲ្យទេបាទនិយាយពីការសន្ទនារវាងម្ដាយនាងសួរនិងធុនជ័យសិនណាផ្នែកទី2គឺបាទគឺកន្លែងឯធុនជ័យបាទចុចចុចមកម្ដាយឪពុកបាទនាងសួរនិយាយពីបាទកន្លែងហ្នឹងផ្នែកទី2ហ្នឹងគឺនិយាយអំពីការរៀបចំតាមបង្គាប់មេបាខាងស្រីដើម្បីរៀបការហើយផ្នែកទី3គឺកន្លែងដែរគេដាក់ថាពេលនោះចុចចុចទីបំផុតគឺនិយាយពីសកម្មភាពដែលនឹងពេលនៃពិធីរៀបការហើយសំណួរទី4គេថាចូលរកលក្ខណៈផ្សេងផ្សេងបង្ហាញបាទប្រពៃណីបាទរៀបការក្នុងការបាទក្នុងអត្ថបទដកស្រង់ឲ្យបាន5បាទអញ្ចឹងគេឲ្យយើងបាទកន្លែងហ្នឹងគឺយើងមើលបាទលក្ខណៈផ្សេងផ្សេងដែលជាបាទដែលចេញពីបាទអញ្ចឹងនិយាយថាលក្ខណៈផ្សេងផ្សេងដែលបង្ហាញពីបាទប្រពៃណីបាទរៀបការនៅក្នុងអត្ថបទដកស្រង់យើងបាទអញ្ចឹងទី1គឺឪពុកម្ដាយខាងស្រីបាទគេចាត់ទុកបាទជាមេបាធំនៅក្នុងបាទពិធីរៀបការទី2គឺឪពុកម្ដាយខាងស្រីអាចបង្គាប់ឲ្យទៅឲ្យខាងប្រុសបានបាទទី3គឺខាងប្រុសធ្វើតាមបង្គាប់ខាងស្រីបើមិនធ្វើតាមទេនោះបាទមេបាមិនព្រមឲ្យរៀបការទេទី4គឺបាទញាតមិត្តអបអរសាទរបាទឲ្យស៊ីផឹកយ៉ាងសប្បាយហើយបន្តគឺមានអ្នក
បាទមហាតំណាងឲ្យឪពុកម្ដាយខាងប្រុសបាទមានអ្នកចូលចៅជើគឺមេអណ្ដើកបាទកូនអណ្ដើកបាទគឺបន្តទៀតគឺមានបាទរៀបចំនៅគ្រឿងបាទផុសភាបណ្ដាការបាទឲ្យជាដើមយ៉ាងទៅឬក៏បាទមាននៅបាទអាការជូនពរបាទរបស់ភ្ញៀវចំពោះស្វាមីភរិយាហើយលេខនេះគឺយើងចូលដល់ចំណុចខគឺជាការពន្យល់នៅពាក្យបាទឯទី1គឺពាក្យបាទកសោមពាក្យមេបាគឺជាពុកម្ដាយខាងស្រីមេអណ្ដើគឺអ្នកដែលនាំដំណឹងចុះឡើងពីបាទពីខាងស្រីទៅកាន់ខាងប្រុសបាទហើយពីខាងប្រុសមកខាងស្រីវិញបាទអ្នកចែចូវបាទឲ្យបានគ្នាជាបាទស្គូស្វាមីយ៉ាងទៅអាហ្នឹងគេហៅថាមេអណ្ដើគឺកូនអណ្ដើគឺជាអ្នកហែហោមបាទមេអណ្ដើបាទនៅពេលដែលចូលចែចូវបាទឬក៏អ្នកជំនួសបាទសពទោះគឺអ្នកជំនួយការរបស់មេអណ្ដើកនឹងឯងអ្នកមហាគឺបរោះដែលមានប្រាជ្ញាបាទជាអ្នកនាំមុខកូនប្រុសបាទចុះឡើងតាមកិច្ចមង្គលការបាទតំណាងឲ្យឪពុកម្ដាយខាងប្រុសបាទហើយយើងមើលចំណុចគោគឺជាចំណុចវិជ្ជាករដែលគេឲ្យយើងធ្វើការរកនៅពាក្យខ្លាយបាទពីពាក្យរឹសបាទគឺតាក់ហើយបានពីពាក្យបាទបានពីពាក្យឡើងណាបាទជាញឹមមើលយើងមានពាក្យរឹសគឺតាក់បាទអាចคลายទៅជាប្រតាក់បាទអាចคลายទៅជាធ្នាក់បាទអាចคลายទៅជាទំនាក់អាចคลายទៅជាស្ទាក់បាទហើយនឹងคลายចុងក្រោយគឺអន្តាក់ហើយផ្នែករបស់វាបាទតាក់បាទពាក្យคลายបាទរបស់វាគឺប្រតាក់ហើយយើងសម្រួលទៅនៅសល់បាទប្រនេះគឺយើងសម្រួលអស់បាទតាក់នេះចេញទៅនៅសល់ផ្នែកដើមប្របាទអញ្ចឹងទម្រង់របស់វាគឺទម្រង់ផ្នែកដើមគឺពោពោសតបាទហើយបាទធ្នាក់បាទយើងសម្រួលទៅគឺនៅសល់ផ្នែកណូជើងណូនេះបាទអញ្ចឹងកាលណានៅសល់ជើងណូនេះគឺជាផ្នែកដាក់ផ្នែកជែកតែម្ដងបាទហើយទម្រង់វាគឺទម្រង់ផ្នែកជែកពោទំនាក់នេះគឺយើងបាទយើងមើលគឺយើងសម្រួលទៅនៅសល់តែអំជែកណូណាបើសំដៅគឺអំជែកណូណាដោយសារតែតូនេះជាពួកអូអញ្ចឹងយើងដឹងហើយទម្រង់របស់វាគឺបាទសពោជេពោជាទម្រង់នៃផ្នត់ជេបាទពាក្យឫបាទតាក់ទៅជាស្ទាក់នេះគឺបាទគឺទៅជាពាក្យคลายបាទស្ទាក់នេះគឺយើងសម្រួលទៅនៅសពផ្នត់បាទអសគឺផ្នត់ដើមសតែទម្រង់គឺទម្រង់ផ្នត់ដើមពោណាអន្តៈបាទតាក់អន្តៈបាទគឺយើងសម្រួលទៅនៅសអន់តែជាទម្រង់បាទពោសបាទជាទម្រង់ផ្នត់ដើមអញ្ចឹងយើងឆ្លើយបែបនឹងមកហើយចំពោះចំណុចទី2នៃវេយ្យាករណ៍យើងគឺតាងលបាស់ជាចង្កោមឲ្យបាន6មេត្រដែលលបាស់គេនិយាយថាប្រជាជនបាទរស់នៅក្នុងជីវភាពថ្កំថ្កើងបាទរុងរឿងអញ្ចឹងយើងគូសមកបាទយើងបែងចែកលបាស់នេះជា2ផ្នែកដែលយើងរកនៅកសោមនាមហើយនៅរកកសោមកយ៉ាឲ្យឃើញសិនអញ្ចឹងពាក្យថាប្រជាជនរស់ប្រជាជននេះបាទគឺជាកសោមនាមឯចំណែកឯពាក្យដែលជាកសោមកិយានោះគឺបរុះនៅបាទដោយសារតែរុះនៅនេះគឺជាកិយាអញ្ចឹងមកកណាត់ខាងក្រោយរបស់វានេះគឺជាកសោមកិយាតែម្ដងអញ្ចឹងកសោមនាមរបស់យើងមានតែពាក្យតែមួយទេគឺប្រជាជនចំណែកឯកសោមកិយារបស់យើងគឺយើងគូសអញ្ចឹងមកបាទកសោមកិយារបស់យើងគឺមានបែងចែងជាកិយាស័ព្ទបាទជាកសោមនាមកសោមនាមមានធ្នាក់ណាបាទគឺជាកសោមនាមពាក្យមានធ្នាក់ដោយសារតែពាក្យនៅក្នុងនេះបាទគឺជាធ្នាក់វាជាពាក្យសម្រាប់ប្រើជាមួយនឹងកសោមនាមខាងក្រោយនេះ
ដើម្បីបង្កើតបានជាកន្សោមនីមានធ្នាក់ហើយអញ្ចឹងយើងទទួលបាននៅកមុធោគឺយើងបបាយចេញមកបើនៅនេះនៅបាត់នៅមួយទៀតណាបាទរស់នៅបាទរស់នៅក្នុងនេះបាទអញ្ចឹងរស់នៅនេះបាទអូខេរស់នៅជាកិរិយាសព្ទណាបាទអញ្ចឹងយើងមើលមករបស់នេះគឺមានប៉ុណ្ណឹងហើយយើងគូសវាដំបូងឡើយគូសវាជា2មេឃកសោមនាមកសោមកិរិយាហើយយើងមើលនៅក្នុងធាតុនៅក្នុងកសោមកិរិយារបស់យើងពាក្យរស់បាទពាក្យរស់នៅគឺជាកិរិយាសព្ទបាទពាក្យក្នុងគឺជាធ្នាក់ដែលពាក្យហ្នឹងគឺវាបង្កើតកសោមធ្នាក់នៅខ្ញុំបាននិយាយខាងមុខអញ្ចឹងបាទហើយជីវភាពនេះគឺជានាមអញ្ចឹងមានថានៅក្នុងកសោមនាមមានធ្នាក់គឺវាមានធ្នាក់បូកនឹងនាមឬក៏ធ្នាក់បូកមួយកសោមនាមដែលបើសិនជាពាក្យខាងក្រោយវាជាកសោមនាមគឺយើងដាក់វាជាកសោមនាមមកបើសិនវាជាតែនាមមួយទេគឺយើងដាក់តែនាមទៅទេមកប៉ុន្តែឯសារតែនៅក្នុងនេះជាកសោមនាមគឺយើងត្រូវបែងចែកជា2ទៀតគឺបាទនាមហើយនឹងពង្រីកហើយហេតុអីបានជាពាក្យនេះពង្រីកឯសារតែវាជាគឺជាពាក្យសម្រាប់បញ្ជាក់លក្ខណៈឲ្យនាមជីវភាពនេះអញ្ចឹងវាដើរតួជាគុណនាមប្រកដីណាបាទអញ្ចឹងយើងមើលទៅលើសំណេរបាទសំណេរគឺគេឲ្យយើងពណ៌នាមពីពិធីរៀបការបាទពិធីរៀបការមួយបាទចុះយីមើលបាទចំពោះសំណេរនេះគឺខ្ញុំនឹងធ្វើការអានជូនតែម្ដងបាទចុះយីមើលសំណេរនេះយើងនិយាយពីពិធីរៀបមង្គលការមកបាទថ្ងៃមួយនៅក្នុងភូមិខ្ញុំមានពិធីរៀបការកូនកំឡោះបាទឈ្មោះសីហានិងកូនក្រមុំឈ្មោះចន្ទូក្រោយពេលឪពុកម្ដាយខាងប្រុសបានពឹងពាក់មានអណ្ដើកកូនអណ្ដើកនិងចៅមហាឲ្យចូលរួមចែកជើមកស្ដីនឹងកូនស្រីពីលោកមេបារួចមកលោកមេបាក៏ព្រមបង្គាប់ឲ្យទៅរៀបចំបាទបណ្ដាការតាមបង្គាប់បាទលោកមេបាមានចេកទុំនំផ្អែមបង្អែមត្រាវដូងដំឡូងដៃខ្លាអីនំចេកនំអន្សមអាជាដើមពិធីសែនព្រេនបាទនិងសំពះផ្ទឹមបាទកូនកំឡោះក្រមុំទាំងពីរក៏បានប្រព្រឹត្តទៅយ៉ាងអធិកអធមក្រោយបាទក្រោមសំឡេងភ្លេងចងដៃបាយ៉ាងពីរោះលាយឡំនិងពាក្យឲ្យពោពីសំណាក់លោកអាចារ្យភ្ញៀវក្មេងចាស់ប្រុសស្រីក៏បានចូលរួមជាកិត្តិយសអបអរសាទរស្រែកបន្ទោភ្ញៀវខ្ញាបង្កបរិយាកាសឲ្យកាន់តែរីករាយបាទថែមទៀតនៅខាងមុខផ្ទះវិញបាទភ្ញៀវកិត្តិយសកំពុងតែស៊ីផឹកនិងបាទរួមលេងកំសាន្តដោយសេចក្តីសោមនស្សក្រៃលែងហើយយើងមើលបន្តបាទអញ្ចឹងយើងមើលបន្តគូស្វាមីអ្នកភរិយាថ្មីក៏បានចាប់ព្រះបដិសន្ធិឡើងក្រោមសំឡេងនៅពោជ័យសោកសាធុការស្របទៅតាមប្រពៃណីទំលៀមទម្លាប់និងច្បាប់របស់រដ្ឋបាទការរៀបការបាទការរៀបអភិភិពីរវាងសីហានិងចន្ទូគឺជាការបាទថែបារសានៅការពីនៅប្រពៃណីដ៏ល្អផូរផង់របស់ខ្មែរឲ្យបានគង់វង្សបាទអញ្ចឹងគេឲ្យយើងសរសេរបានយ៉ាងតិចគឺ10លបាសណាអញ្ចឹងយើងសរសេរបានច្រើនមកបាទហើយបើសិនបើយើងមានកំណត់អីបន្ថែមទៅលើនឹងគឺយើងអាចសរសេរឲ្យបានច្រើនជាងនឹងទៀតរឹតតែល្អបាទដូច្នេះយើងមើលទៅលើវិញ្ញាសាទី3របស់យើងគឺមានប៉ុណ្្នឹងហើយបើសិនជាខុសឆ្គងនៅពាក្យពេចន៍ការអានការបញ្យលបាទត្រង់ណាមិនសមរម្យសូមអធិស្ឋានបាទអរគុណសូមជម្រាបលា